បានទីបញ្ចប់សពគ្រប់ហើយសូមចាស់អូនគង់នៅឲ្យបានសុខសូមជួយថែរក្សាមនុស្សលោកនៅក្នុងកំពង់ទីនិងប្រជាជាតិកម្ពុជាឲ្យរស់នៅសុខដុមរមនាសុខសន្តិអំបូរសុខបានរួចផុតពីទុក្ខសោករកឃើញចំណិតតនឹងទៅមកទុកដែលរៀបការតីលើខ្ញុំម្ចាស់ចិត្តខ្ញុំម្ចាស់នៅបន្តភារកិច្ចពីម្ចាស់បងហើយសូមព្រឹងបាយបង្កើនការរីកចម្រើនលើភារកិច្ចទាំងអស់ឲ្យកាន់តែប្រសើរឡើងទៅទៀតដើម្បីភាពសម្បូររុងរឿងនៃមនុស្សលោកអង្គម្ចាស់អូនពេលវេលាដល់ហើយម្ចាស់បងរៀបម្ចាស់អូនហើយសូមចាប់បងបាក់ទៀងប្រកបដោយបរមសុខគ្រប់ពេលវេលានឹងចាំបងឆ្នាំខាលតោស័កពុទ្ធសករាជ2551